បាទជាបឋមខ្ញុំបាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលជួយចិត្តខ្ញុំលេងតាមបណ្ដាញសង្គម TikTok រួមទាំង Facebook ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានសារចែករំលែកដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបាទរឿងកិច្ចការងារព្រំដែនថ្ងៃនេះខ្ញុំសូមលើកពីបញ្ហាកិច្ចការងារព្រំដែនហើយបងប្អូនទាំងអស់គ្នាបើសិនជាស្រឡាញ់ជាតិមាតុភូមិសូមជួយចែករំលែក share ដល់បេះដូងខ្ញុំផងដែរជាការសនំពោរបស់ខ្ញុំសូមសនំពោដល់បងប្អូនដែលលេងតាមបណ្ដាញសង្គម Facebook រួមទាំង TikTok សូមមេត្តាបញ្ឈប់ការចែករំលែករូបភាពនិងវីដេអូដែលកងកម្លាំងចល័តតបឬក៏ស្ដារលេនដ្ឋានជីកលេនដ្ឋានឬក៏ប្រើសភាវុធប្រភេទណាក៏ដោយជាពិសេសសារមួយនេះក៏ខ្ញុំសូមបដិញ្ញាដល់បងប្អូនអ្នកកសែតឬបងប្អូនដែលអ្នកកសែតមួយចំនួនដែលចង់បាន like ចង់បាន view ថតផុសក្នុងបណ្ដាញសង្គម TikTok ទាំង Facebook ហ្នឹងហើយបងធ្វើបែបនេះប្រៀបបានដូចជាហែកទ្រុងឲ្យក្អែកចឹកឲ្យគេដឹងពីយុទ្ធសាស្ត្រភូមិសាស្ត្ររបស់កងទ័ពកម្ពុជារបស់យើងជាស្រ័យឆ្មាវាលុកលុយពេកដូច្នេះហើយជាសារផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាឲ្យបានជ្រាបបើសិនជាមានបងប្អូនកងកម្លាំងដែលគាត់កំពុងតែចល័តតបមិនថាប្រើសភាវុធតូចឬធំយ៉ាងណាក៏ដោយសូមបងប្អូនទាំងអស់គ្នាមេត្តាកុំថតផុសកុំ share កុំ like ដើម្បីឲ្យចោលទាំងពីរនោះវាបានដឹងពីកម្លាំងទ័ពរបស់យើងពីយុទ្ធសាស្ត្រពីភូមិសាស្ត្ររបស់កងទ័ពការងារកងទ័ពគឺលក្ខការខ្លាំងណាស់មិនឲ្យខ្មាំងដឹងទេបងប្អូនឈឺចាប់ទេបងប្អូនមិនបានសង្កេតមើលវីដេអូដែលថៃផុសទេខ្មែរយើងអ្នកស្ដារលេនដ្ឋានតែថៃវាវាយយកទីតាំងរបស់យើងហើយវាប្រាប់គេក្តីថាខ្មែរយើងណាវាគេមុនទាំងដែលវានេះវាយកទីតាំងរបស់យើងហើយវាប្លន់យកលេនដ្ឋានរបស់យើងហើយវាទៅប្រាប់ក្តីថាវាកម្ពុជានេះបាញ់វាមុនណាបងប្អូនទាំងអស់គ្នានេះហើយជាចន្លោះផោដល់បងប្អូនទាំងអស់គ្នាសូមមេត្តាសនំពោដល់បងប្អូនអ្នកកាសែតទាំងអស់កុំផុសរាល់សកម្មភាពកងកម្លាំងដែលចល័តតបឬក៏ស្ដារលេនដ្ឋានចល័តតបឬក៏ប្រើសភាវុធអ្វីក៏ដោយនេះជាចំណុចភូមិសាស្ត្រដែលយើងការពារទីតាំងបើសិនជាបងប្អូនចង់បាន like ចង់បាន view ថតឲ្យផុសវាប្រៀបបានដូចជាហែកទ្រូងឲ្យក្អែកចិត្តឲ្យគេមកវាយកទីតាំងរបស់យើងចឹងដូចថៃផុសចឹងគេវាផុសថាម៉េចហ៎ខ្មែរយើងអ្នកជីកលេនដ្ឋានតែថៃអ្នកកាន់កាប់ណាវាវាយយកលេនដ្ឋានរបស់យើងហើយណាវាបាញ់កងទ័ពខ្មែរយើងស្លាប់ម្នាក់ហើយវាបែកជាសាច់លោលងថាខ្មែរយើងទៅវាមុនទៅវិញចំណុចនេះហើយដែលខ្ញុំចង់និយាយខ្ញុំអត់ដែរនិយាយខ្ញុំចាំស្ដាប់សភាពការឲ្យអស់ចាំខ្ញុំនិយាយដោយសារតែគោលនយោបាយរបស់សម្ដេចបវរគោលនយោបាយឈ្នះទើបយើងមានសន្តិភាពដល់សប្តាហ៍នេះហើយខ្ញុំប្រាប់ដល់បងប្អូនទាំងគ្រប់រូបទាំងអស់ដាក់ចិត្តធ្វើជាកងទ័ពកុំខ្លាចស្លាប់ដូចបណ្ឌិតដែលកថាសេចក្តីស្លាប់បើសិនជាយើងខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើយើងស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីជីវិតយើងស្លាប់ឲ្យមានមោទនភាពណាស់គ្រួសារបងប្អូនយើងទាំងអស់មានមោទនភាពណាស់ដែលមានបងមានប្អូនមានពូមានមីងវាលីជីវិតដើម្បីការពារមាតុភូមិបុព្វហេតុជាតិត្រូវចាំណាទូនាទីយើងមានអីខ្លះការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានិងព្រះមហាក្សត្រទឹកដីរបស់យើងនេះចំណុចនេះហើយទើបខ្ញុំសូមសារផ្ដាំផ្ញើដល់បងអ្នកកាសែតដែលមានខួរតិចណាឬក៏កងកម្លាំងឬក៏ជាបរដ្ឋនៅណាក៏ដោយតែខ្ញុំសូមរៀបដៃដកខ្ញុំបាទសូមសមាទោសសូមមេត្តារក្សាភាពស្ងៀមស្ងាត់ឃើញហេតុការណ៍អ្វីក៏ដោយចល័តតបឬក៏ប្រើសភាវុធស្ដារលេនដ្ឋានយ៉ាងណាក៏ដោយសូមបងប្អូនកុំផុសពេលណាបងប្អូនដែលផុសទៅមិនមែនឃើញតែព្រះរាជាណាចក្រកម្ពុជាទេបើខ្មាំងគេចង់ឈ្នះយើងគឺគេតាមដានរកបណ្ដាញសង្គមបងប្អូនមានចាំទេដែលនៅមុំ3បងដែលកងកម្លាំងដែលគាត់ស្ដារលេនដ្ឋានហើយណាថៃវាយក្តាំងវាប្លន់យកលេនដ្ឋានរបស់យើងហើយវាស្រែកដៃថាកម្ពុជាយើងវាមុនណាត្រូវចាំណាអញ្ចឹងចំណុចនេះហើយដែលខ្ញុំសូមសនំពោកុំ share កុំផុសកុំ like អីសោះរឿងការងារកិច្ចការជាតិរាជរដ្ឋាភិបាលក៏បានគិតគូរហើយបងប្អូនត្រូវស្ដាប់ចំណុចកន្លែងនេះគឺសំខាន់ខ្លាំងបំផុតហើយមួយទៀតសូមផ្ដាំផ្ញើដល់បងប្អូន
ដែលជាកងកម្លាំងមិនថាចាស់មិនថាថ្មីឬក៏បងប្អូនដែលជាកងកម្លាំងដែលបំពេញក្របខ័ណ្ឌថ្មីត្រូវចាំថាទូនាទីខ្លួនឯងធ្វើអីការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារជាសាសនានៃព្រះមហាក្សត្រការពារទឹកដីជូនជាតិណាដូចខ្ញុំនិយាយឲ្យបាញ់មិញអញ្ចឹងដូចម្ដេចគេហៅថាសេចក្តីស្លាប់បើធ្វើទៅហ៊ានខ្លាចស្លាប់នោះហើយជាសេចក្តីស្លាប់តែបើស្លាប់ឲ្យមានន័យស្លាប់ដើម្បីការពារទឹកដីគ្រួសារបងប្អូនយើងគឺមានមោទនភាពបំផុតដែលមានបងមានអូនមានពូមានមីងណាហ៊ានពាក់លីជីវិតដើម្បីការពារជូនជាតិចំណុចកន្លែងនេះខ្ញុំសូមផ្ដាំតែប៉ុណ្្នឹងឯងហើយបើមានកំហុសខុសឆ្គងកន្លែងណាមួយខ្ញុំបាទអនុស្នេហ៍ត្រីផលចន្ទរាគ្រូលំហាត់របៀបនៅចាំដុល14កងទ័ពជើងគោកបើសិនជាមានហេតុការណ៍សារក្រោយខ្ញុំបាទនឹងសុំមេបញ្ជាការរបស់ខ្ញុំសុំទៅនៅការពារជួរមុខខ្ញុំហ៊ាននិយាយទាំងភាពអង្អាចក្លាហានដែលមិនខ្លាចស្លាប់មិនរញើតចោលឈ្លានពានបើសិនជាខ្ញុំសុំគាត់មិនឲ្យទៅខ្ញុំបាទហ៊ានកប់ឈ្មោះខ្លួនឯងចោលនៅទីនេះខ្ញុំបាទរត់ទៅដល់ព្រំដែនកាន់អាការប្រឈមមុខចំពោះខ្មាំងសត្រូវដែលបានឈ្លានពានទឹកដីកម្ពុជាយើងនេះកម្ពុជាយើងមិនដែលបង្កចំនួនបញ្ហាដល់ញាតិខាងណាទេតែមានតែចោលឈ្លានពានទេដែលតែងតែចង់បានណាទឹកដីខ្មែរយើងប្រាសាទខ្មែរយើងណាខ្ញុំស៊ីប្រាក់ខែរត់យូរហើយវាសំលមមដែលខ្ញុំត្រូវពាក់លីជីវិតដើម្បីជូនជាតិមាតុភូមិខ្ញុំហើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានស្លាប់ដើម្បីការពារមាតុភូមិរបស់ខ្ញុំបិទតែខ្ញុំមិនបាននៅព្រំដែនដូចបងនៅព្រំដែនការពារពិតមែនខ្ញុំសប្តាហ៍នេះខ្ញុំនៅសាលាមជ្ឈមណ្ឌល9កងទ័ពជើងគោកពេជ្រដិលបើសិនជាមានហេតុការណ៍លើកក្រោយខ្ញុំបាទនឹងស្នើសុំមេបញ្ជាការរបស់ខ្ញុំថាខ្ញុំសូមទៅជួបមុខព្រោះខ្ញុំស៊ីប្រាក់ខែរត់យូរហើយ2009ណាសីហា2009មកទល់ពេលនេះ2025ហើយសំលមមដែលខ្ញុំត្រូវពាក់លីជីវិតដើម្បីការពារជូនជាតិមាតុភូមិរបស់ខ្ញុំហើយខ្ញុំមិនចង់ឲ្យពួកចោលឈ្លានពានមកជន់កិត្តិយសប្រទេសរបស់ខ្ញុំជន់ស្លីកិត្តិយសរាជរដ្ឋាភិបាលរបស់ខ្ញុំគ្រួសាររបស់ខ្ញុំទេខ្ញុំស្រឡាញ់ជាតិមាតុភូមិរបស់ខ្ញុំគ្រួសាររបស់ខ្ញុំប្រជាពលរដ្ឋរបស់ខ្ញុំសារមួយនេះគឺខ្ញុំសូមផ្ដាំចោលតែប៉ុណ្្នឹងបើឃើញហេតុការណ៍អ្វីក៏ដោយមិនថាចល័តតបស្ដារលេនដ្ឋានប្រើសភាវអ្វីក៏ដោយមិនថាកងកម្លាំងថ្មីកងកម្លាំងចាស់សូមកុំផុសឲ្យសោះការងារលក្ខការតែហ៊ានត្រូវការបត់បញ្ជាបើគ្មានបត់បញ្ជាព្រិបាទដូចជាទាហានគ្មានវិន័យដូច្នេះហើយសូមផ្ដាំដល់បងប្អូនទាំងអស់គ្នាបើមានសភាពការអ្វីក៏ដោយសូមកុំផុសកុំshareកុំ like ដើម្បីកុំឲ្យពួកអាចចោលឈ្លានពាននោះចាប់ទីតាំងគោលដៅរបស់យើងឲ្យខ្មាំងដឹងថាយើងនេះប្រើសភាវុធអ្វីខ្លះគោលដៅនៅប្រមាណនេះនៅទីណានៅប្រមាណនេះប្រើសភាវុធអ្វីខ្លះលេនដ្ឋានមានអីខ្លះចំណុចនេះយើងចាញ់គេអញ្ចឹងកុំឲ្យសោះកុំឲ្យវីដេអូដែលថៃផុសនោះខ្ញុំឃើញឈឺចាប់ណាខ្មែរយើងអ្នកស្ដារលេនដ្ឋានទឹកដីយើងសោះហ្នឹងវាចូលមកប្លន់ទឹកដីយើងហើយវាទៅប៉ាត់ឯងថាវានេះយើងអ្នកបាញ់យើងមុនត្រឹមតែស្លាប់កងកម្លាំងកម្ពុជាមួយតែខ្ញុំឈឺចាប់ណាស់ខ្ញុំសក់ទឹកភ្នែកខ្ញុំបាត់និយាយខ្ញុំទុកខ្ញុំរងចាំស្ដាប់ព័ត៌មានសិនកន្លែងណាច្រឡប់ហោគឺខ្ញុំនិយាយតែឥឡូវខ្ញុំនិយាយខ្ញុំឃើញហើយភាពច្រឡប់ហោអ្នកកសែតសូមសំណូមពរអ្នកកសែតស្ទើឬក៏ចង់អ្នកបាន like ចង់បាន view ហ្នឹងណាសូមមេត្តាអសកម្មភាពតង់កន្លែងនេះដើម្បីកុំឲ្យគេចាក់គោលដៅនឹងទីតាំងភូមិសាស្ត្ររបស់យើងហើយវីដេអូក្នុងថ្ងៃនេះបើសិនជាមានពាក្យពេចន៍ណាដែលខ្ញុំនិយាយទៅខុសឆ្គងកន្លែងណាមួយខ្ញុំបាទអនុស្នេហ៍ត្រីផលចន្ទរាជាគ្រូលំហាត់របៀបនៅក្នុងមជ្ឈមណ្ឌល9កងទ័ពជើងគោកបើសិនជាមានហេតុការណ៍សារក្រោយគឺខ្ញុំសុំមេបញ្ជាការរបស់ខ្ញុំសុំទៅនៅជួរមុខខ្ញុំនិយាយការពិតបើគាត់មិនឲ្យទៅខ្ញុំសិក្សាកប់ឈ្មោះខ្ញុំនៅទីនេះហើយខ្ញុំសូមបម្រើការនៅព្រំដែនរយៈពេលច្រើនឆ្នាំហើយគឺសុំនឹងល្មមដែលខ្ញុំលះបង់ជីវិតដើម្បីជាតិជូនជាតិរបស់ខ្ញុំហើយត្រូវចាំបើស្លាប់ឲ្យមានន័យបើស្លាប់ការពារទឹកដីមានមោទនភាពខ្លាំងបំផុតជូនគ្រួសារបងប្អូនយើងដែលមានពូមានបងមានប្អូនហ៊ានពាក់លីជីវិតដើម្បីជូនជាតិបាទសូមគោរពសូមគោរពលា